អាទុំទុំខ្លាំងទុំយូរហ្មងអាទុំម៉ាក់នេះបោះអ៊ំអ្នកចិត្តខាង ញ៉ាំចិត្តខាង អានេះផ្ញើទៅកំពង់ថ្មកំពង់ធំអានេះអានេះទៅទៅដាក់កំពង់ធំមកនេះមកកេះណា ម៉ែមកពីម៉ែមកពីស្រុកមកពីកំពង់ធំត្រឡប់ទៅវិញអត់មានអីទេកូនមានតែស្វាយទេនេះ មកដើមទេម៉ែអត់ ដើមទេ បេះមកព្រឹកហើយ អានេះតែម្ដុលឲ្យក្មេងអានេះទុយទុយខ្ជូតខ្ជូតដាក់ក្មេងម្ដុល អានេះចែកឲ្យក្មេងៗញ៉ាំហើយលក់អីទេស្វាយខ្ញុំគឺ ចែក ស្វាយដើម ចែកជូនបងប្អូនយើងហូបហើយ ស្វាយមកតែសម្រាប់ ហើយ ចែក ឆ្ងាញ់ហ៎ស្វាយ នេះ នេះគឺ គេហៅស្វាយកែវអី កែវល្ហុង កែវល្ហុងមិនមែនកែវល្មៀតទេ កែវល្មៀតទេ ហើយផ្អែមផ្អែមឆ្ងាញ់ហើយក្របទូចទូចទេអត់មានអីទេមានតែស្វាយខែស្វាយមានស្វាយ កាត់រ៉េនមានត្រេក ខែតរេអត់មានតរេទេមានស្វាយដែរ អើខែតរ៉េនមានស្វាយ ខែតរេមានស្វាយ កាត់រ៉េនមានទឹកទឹម ឥឡូវផ្ញើទៅខាងកំពង់ធំវិញម៉ែគាត់មកពីស្រុក នេះញ៉ាញាតិខាង ហើយបងប្អូនយើងនៅក្នុងតំបន់របស់យើង ចែកគ្នាភ្លក់ស្វាយអត់មានទេស្រុកនេះ ឃើញល្អល្អណាស់ហើយផ្អែម សំខាន់គ្រាប់ទួយផ្អែមបាទចាស់នេះវិញជូរអែមនេះសម្បូរពេលនេះជូរអែមឆ្ងាញ់សាហាវ អឺធំ អានេះមេអានេះកូនអូខេតោះឲ្យកំដុលចាំយកដាក់ផ្ទះទៀតមែនឲ្យគេឲ្យនេះឲ្យដល់ផ្ទះទៀត ឲ្យហើយឲ្យគេហើយដឹក ដឹកឲ្យដល់ផ្ទះ ដឹកឲ្យដល់ផ្ទះទៀតងូ យកឲ្យដល់ផ្ទះ ដល់ផ្ទះ តាមសុខសមា ដល់ហើយទៀត